សរមចំរៀងសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel Vapanyu បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃប្រមាណ2ខែមុនឃើញធ្វើខួបកំណើតឲ្យគ្នាឡើងផ្អែមល្ហែមស្រាប់តែពេលនេះតារាចម្រៀង Haymito ប្រកាសថាបែកគ្នាជាមួយ Vegeta ហើយដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្តបទព័ត៌មាននេះសូមប្រិយមិត្តជួយ Subscribe នឹង Like បាននិយាយពីចំណងស្នេហារបស់តារាចម្រៀងលោកហេញវិទូនិងចាអ្នកនាងថៃនារីសុជាតាហៅហ្វីយ៉តាច្បាស់ជាប្រចាំមិត្តអ្នកអានខ្លះនៅចាំបានហើយពួកគេទាំងពីរអ្នកធ្លាប់ស្រឡាញ់គ្នានិងយកគ្នាជាសងសាតែក្រោយមកពួកគេទាំងពីរអ្នកក៏បានចែកផ្លូវគ្នាដើររៀងខ្លួនអររយៈពេលជាង6ឆ្នាំមកហើយតើ p តែប្រហែលខែមុននេះក្នុងអំឡុងឆ្នាំ2021នេះ ពុទ្ធណេតទាំងពីរប្រកាសត្រឡប់ទៅរកស្នេហាជាចាស់វិញជាមួយគ្នាដោយလိုက်ការវិថ្ថ្ងៃទី27ខែតុលាឆ្នាំ2021នេះពេលក៏ឡងទៅចំថ្ងៃខួបកំណត់របស់តារាជាលៀងប្រុសលោកហេញវិទូស្រាប់តែវិយតាបានធ្វើចាខួបកំណត់ឲ្យគាត់នឹងបានរៀបរាប់ថាខួបកំណត់ទៅកាន់បុរោះដែលខ្ញុំតែងតែសំឡឹងមើលមិនថាខ្ញុំสบายចិត្តឬស្រេះទេ ជូនពរឲបងជោគជ័យគ្រប់ភារកិច្ចដែលបងប្រាថ្នាសម្ណាងល្អនឹងកាត់មានចំពោះបងជានិចលោករំលងអត្រាតថ្ងៃចាប់បានប្រមាណជាជាង2ខែមកដល់ថ្ងៃទី25ខែធ្នូឆ្នាំ2021នេះចំថ្ងៃនៃប៉ុនណូអែលស្រាប់តែតារាជាំរៀងលោកហេញវិទូបានប្រកាសនៅលើករណី Facebook របស់ខ្លួនផ្ទាល់តែម្ដងដោយប្រាប់ថាលោកបៃគ្នាជាមួយនឹងកញ្ញាវិជេតាហើយក្នុងនោះលោកហេញវិទូបានរៀបរាប់ថា ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងចង់ប្រាប់ខ្ញុំនិងវីហ្យតាបានបែកគ្នាហើយកំហុសទាំងអស់គឺមកពីខ្ញុំខ្ញុំលួចតឿតជាមួយមនុស្សស្រីផ្សេងគ្មានគុណធម៌ហើយសុំទោសសម្រាប់ការកុហកដល់ធ្ងន់មួយនេះហើយក៏សុំទោសវីហ្យតានៅកំហុសមួយនេះនិងអងគុណសម្រាប់ការលើកលែងពីថ្ងៃនេះទៅខ្ញុំនឹងគាត់មិនមានអីពាក់ព័ន្ធនឹងគ្នាទៀតឡើយដោយសារតែសារមួយនេះ ពរឲ្យប្រចាំមិត្តក៏ដូចជាអ្នកគាំទ្ររបស់លោកហេញមីតូមានការភញាក់ផ្អល់និងសោកស្ដាយជាខ្លាំងពីប្រុសចំណងស្នេហារបស់លោកហេញមីតូនិងកញ្ញាហ្វីយតាតើបតែត្រូវគ្នានៅពេលឆាប់ឆាប់នេះតែបែរជាបែកគ្នាទៅវិញដោយសារតែរឿងរ៉ាវរស់នៅមិនចេះសំរងនឹងគ្នាមិនត្រឹមតែប៉ុណ្ណោះហ្វីយតាថែមទាំងបានប្រកាសថាលោកហេញមីតូរស់នៅជាមួយនឹងផ្ទះស្ដុកស្ដំ មិនកាត់ទេបែរជារស់រើផ្ទះធំទៅសង់សង់ចាទៀមស្រានៅជាមួយស្រីផ្សេងទៅវិញហើយការបិបាក់របស់វិយតានេះនាងបានបញ្ជាក់ថាតោះបីជានាងបៃគ្នាមិនប្រកាសថានាងកាត់ຕົកនោះទេពេលខ្លះយើងអាចមានស umnang ក៏ថាបានដល់ចាញ់ពីអ្នកមិនស្មោះនឹងយើងដល់ចាញ់ពីអ្នកដែលមិនផ្ដាល់ក្តីសុខឲ្យយើង យើងនឹងរកបានក្តីសោកនឹងភាពស្មោះត្រង់ថ្មីមួយទៀតដូច្នេះវិជាតាប្រក័ណ្ឌភ្ជប់នៅជំហរមួយដែលត្រូវតែរឹងមាំនឹងត្រូវតែឲ្យតម្លាយខ្លួនឯងបើគ្មានគេយើងក៏ប៉ុណ្ណឹងបើមានគេយើងក៏ប៉ុណ្ណឹងដូច្នេះជីវិតយើងពាលបាត់បងគេតើបយើងមិនស្ដាយក្រោយចាដូច្នេះអតីតប៉រិមានតេតតងតឹងរឿងរ៉ាវអតីតរបស់វិជាតាគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា